有多久没见你打个电话？我的朋友，现在你们还好吗？听说有人已成家，有海浪击天涯，岁月时光燃烧着青春的年华，听着我诉说着他。想都别忘了，在这个ជាមិត្តដ៏ជិតស្និទ្ធគឺទុកឯងជាបងប្អូនពេលឯងពិបាកចិត្ត we never ទុកឯង no alone ទៅណាយើងទៅទាំងវងមានឧបសគ្គមិនដែលរំលងចាំជានិច្ចពាក្យថាបងប្អូន2020ខែមករាថ្ងៃទី9ពេលព្រឹកព្រលឹមមិត្តភក្តិយើងមិនគាត់ដឹងខ្លួនមានសំឡេងរលើកទូរស័ព្ទទៅភ្នែកខ្ញុំហូរអាឡូអាមីនេះស្លាប់ហើយពុទ្ធោនេះគឺជាសំឡាញ់ស្រែកសួរមេឃអាណាគឺជាអ្នកបាញ់ស្រែកសួរដីហេតុអីក៏យកមិត្តភក្តិអញមិត្តទៅច្រើនថ្ងៃដែលអ្នកសម្លាប់នៅក្រៅសំណាញ់យល់ទេធွာដែរទេបើគេអ្នកបាញ់ហើយយើងអ្នកចាញ់ត្រង់ចាប់មិនបានអ្នកដែលនៅរស់នៅមិនអាចសម្រានរស់នៅមិនអាចសម្រានជាមិត្តដ៏ជិតស្និទ្ធយើងទុកឯងដូចបងប្អូនពេលឯងពិបាកចិត្ត we never ទុកឲ្យនៅ alone តើណាយើងទៅទាំងវងឧបសគ្គមិនដែលរំលងចាំជានិច្ចពាក្យថាបងប្អូនជាមិត្តដ៏ជិតស្និទ្ធយើងទុកឯងដូចបងប្អូនពេលឯងពិបាកចិត្ត we never ទុកឲ្យនៅ alone តើណាយើងទៅទាំងវងឧបសគ្គមិនដែលរំលងចាំជានិច្ចពាក្យថាបងប្អូនមិនបានរយៈប៉ុន្មានអាចច្រឹងកចែកឋានឯងចេញទៅព្រាមមិត្តភក្តិគ្រប់គ្នាទទួលមិនបានឈាមក៏ត្រៀមឲ្យឯងលុយក៏ត្រៀមឲ្យឯងខំសះស្វែងដើម្បីបញ្ជូនឯងទៅវៀតណាមតែជាអកុសលឯងស៊ូមិនបានផុតនៅលើឡានមិត្តភក្តិបងប្អូនទទួលដំណឹងទឹកភ្នែករហាមយើងស្រែករហូរយំវាយំមករាជថាដេរឆានអោមិត្តសម្លាញ់ឯងចាចេញពីពួកយើងគ្រប់ប្រានដោយសារតែជំងឺឯងឈឺមិនយូរប៉ុន្មានមកពីទ្វេប្រហែលគ្រាន់តែគ្រុនឈាមឲ្យឯងចែកឋាននៅវេលាចុងក្រោយជុំមុខមកជួយឲ្យអធិដ្ឋានកាលទៅជាតិណាយើងត្រូវធ្វើមិត្តនឹងគ្នាឲ្យបានជាមិត្តឯងតាំងពីតូចធំឡើងឯងនៅតែតូចសំដីឯងពិតជាខូចតែចារិតឯងនេះពិតមិនដូចទីណាមានវត្តមានឯងគ្រប់គ្នាសប្បាយរហូតសូម្បីតែគ្រួសារអញក៏ស្រឡាញ់ឯងដែរណាអាតូចជាមិត្តដ៏ជិតស្និទ្ធយើងទុកឯងដូចបងប្អូនពេលឯងពិបាកចិត្ត we never ទុកឲ្យនៅ alone តើណាយើងទៅទាំងវងឧបសគ្គមិនដែលរំលងចាំជានិច្ចពាក្យថាបងប្អូនជាមិត្តដ៏ជិតស្និទ្ធយើងទុកឯងដូចបងប្អូនពេលឯងពិបាកចិត្ត we never ទុកឲ្យនៅ alone តើណាយើងទៅទាំងវងឧបសគ្គមិនដែលរំលងចាំជានិច្ចពាក្យថាបងប្អូនជីវិតកើតចឹងឈឺស្លាប់មិត្តព្រាំងពីនាងទៅបានមិត្តមួយគេបាញ់សំឡាប់ឯមិត្តមួយទៀតឈឺគ្រុនឈាមស្លាប់កំភ្លើងបាញ់ហើយបាញ់ចឹងករណីមិនទាន់ចប់នាងទៀតក៏លាចាក់ជីវិតមិត្តសល់តែទឹកបិចលើក្រដាំសម្លាញ់ទាំងពីរសូមឲ្យវិញ្ញាណក្ខន្ធសម្លាញ់ទាំងពីរទៅកាន់សុគតិភពបើមានជាតិក្រោយសូមឲ្យពួកយើងខ្លាចជាមិត្តនឹងគ្នាទៀត You my best friend